ចាសសូមគោរពប្រោសបានមកកាន់កម្រាលសិះផ្ទះទៅណាចាសសូមគោរពប្រោសដើម្បីខ្វែងគុំកែតកាសឡាពរទី3កាសឡាទី1តំណាងគុណរបស់ពុក23កាសឡាពរទី2តំណាងគុណម្ដាយ12កាសឡាពរទី3តំណាងគុណបងណាចាសសូមបងគុណបងក្មួយចាសសូមការអនុញ្ញាតញាតិនៃខាងកូនស្រីសូមបីគូទាំងម្ដាយឪពុកណាដល់ទទួលកាសឡាពរ3 就是他那个，就是刚才那个花。